ករណីសម្លាប់នារីកាស៊ីណូកាត់ក្បាលចេញពីដងខ្លួនធ្វើឲ្យបង្កការភ័យផ្អើយ៉ាងខ្លាំងនៅវេលាម៉ោង 12:30នាទីរំលងអាធ្រាត្រនៅថ្ងៃទី 20ខែមេសាឆ្នាំ2023នេះនៅចំណុចបន្ទប់ជួបមួយកន្លែងស្ថិតនៅភូមិកំពង់ស្ពានឃុំបាវិតកណ្ដាលភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងសមាជិកបានឲ្យដឹងថានារីរងគ្រោះមានឈ្មោះថាមនស្រីមីភេទស្រីអាយុ24ឆ្នាំ មករបរជាបុគ្គលិកកាស៊ីណូនិងមានស្រុកកំណត់នៅភូមិកណ្ដាលក្រំឃុំបន្ទាយដាច់ស្រុកគៀនស្វាយខេត្តកណ្ដាលហើយបច្ចុប្បន្នស្នាក់នៅបន្ទប់ជួលមួយកន្លែងដែលជាកន្លែងកាត់ហេតុស្ថិតនៅភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងឥឡូវសមត្ថកិច្ចធ្វើការឃាត់ចាប់ខ្លួនជនសង្ស័យបានហើយពិតជាឈាមស្រែកស្បែកហើយពិតមែនដោយជនសង្ស័យបានធ្វើសកម្មភាពសម្លាប់នារីរងគ្រោះដែលជាសង្សារបស់ខ្លួន បានកាត់ក្បាលចេញពីដងខ្លួននិងសម្លាប់យ៉ាងសាហាវព្រៃស្រែបំផុតរួចក៏ធ្វើការកិច្ចខ្លួនទៅខេត្តព្រះវិហារនិងធ្វើការលេបថ្នាំសម្លាប់សត្វល្អិតនៅក្នុងផ្ទះសំណាក់មួយកន្លែងដើម្បីធ្វើការសម្លាប់ខ្លួនតែមិនបានសម្រេចត្រូវសមត្ថកិច្ចក្របួចបានជនសង្ស័យមានឈ្មោះថាឡកឹមហូអាយុ41ឆ្នាំបានកិច្ចខ្លួនមកស្នាក់នៅនៅផ្ទះសំណាក់មួយកន្លែងនៅភូមិកំពង់ស្រឡៅឃុំកំពង់ស្រឡៅ1ស្រុកឆែបខេត្តព្រះវិហារ កាលពីប្រឡប់ថ្ងៃទី20ខែមេសាឆ្នាំ2023ដោយសារតែមានភាពសៀតតតលើបណ្ដាញសង្គម Facebook បណ្ដាលឲ្យម្ចាស់ផ្ទះសំណាក់បានរាយការណ៍ទៅប៉ុស្តិ៍ប៉ូលីសនគរបាលបណ្ដាលឲ្យជនសង្ស័យភ័យស្លន់ស្លោក៏ធ្វើការលេបថ្នាំដើម្បីធ្វើការសម្លាប់ខ្លួនដើម្បីរត់គេចពីសំណាញ់ច្បាប់តែមិនបានសម្រេចក៏ត្រូវសមត្ថកិច្ចធ្វើការចាប់ខ្លួនបានសម្រេចក៏បញ្ជូនជនសង្ស័យទៅសង្គ្រោះអាយុជីវិតជាមុនសិនបន្ទាប់ពីនឹងនាំខ្លួនទៅសាកសួរតាមនីតិវិធី សបញ្ជាក់ឲ្យឃើញថាករណីសម្លាប់យ៉ាងសាហាវទៅលើនារីរងគ្រោះដែលមានឈ្មោះថាមនស្រីមីភេទស្រីអាយុ24ឆ្នាំមករបរជាបុគ្គលិកកាស៊ីណូត្រូវបានឃាតកោកាត់ក្បាលយកទៅទម្លាក់ក្នុងបន្ទប់ទឹកចំណែកឯដងខ្លួនក៏មានអាក្រាតកាយលើពូកប្រហែល4ម៉ែត្រនៅចំណុចបន្ទប់ជួលមួយកន្លែងស្ថិតនៅផ្លូវកំពង់ស្ពានក្នុងភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀង ចំពោះមូលហេតុដែលធ្វើការសម្លាប់យ៉ាងសាហាវព្រៃស្រែបែបនេះនៅមិនទាន់ដឹងមូលហេតុច្បាស់នៅឡើយទេព្រោះជនសង្ស័យកំពុងតែស្ថិតនៅក្នុងមន្ទីរពេទ្យនៅឡើយបើតាមសម្ដីរបស់សាច់ញាតិជនរងគ្រោះបានឲ្យដឹងត្រួសត្រាអាចបណ្ដាលមកពីរឿងស្នេហាព្រោះពួកគាត់ព្យាយាមបំបែកនាងចេញពីជនសង្ស័យដោយជនសង្ស័យមានប្រពន្ធរួចទៅហើយដែលមិនទាន់លែងលះដាច់ស្រឡះពីប្រពន្ធដើមហើយប្រពន្ធដើមតែងតែរកគ្រឿងខាងស្រីជាញឹកញយផង
ីរងគ្រោះនៅលើដៃផងដែរមួយវិញទៀតនារីរងគ្រោះក៏បានផ្ដែផ្ដាំសាច់ញាតិមុនស្លាប់ដែរថាកូនស្រីពិតជាកូនចង្រៃណាស់បើកូនស្លាប់ទៅកុំយកសពទៅបូជានៅផ្ទះធៀបក៏មិនឲ្យយកទៅផ្ទះដែរឲ្យបូជានាងនៅវត្តអារាមតែទោះបីជាយ៉ាងណាយើងមិនទាន់បានដឹងមូលហេតុពិតប្រាកដឡើយដោយជនសង្ស័យដែលជាឃាតករត្រូវជាសង្សាររបស់នារីរងគ្រោះនោះកំពុងតែសម្រាកនៅមន្ទីរពេទ្យនៅឡើយ